សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទឥឡូវខ្ញុំសូមលើកយកអំពីវិស័យអនឡាញតែម្ដងតើការធ្វើជា YouTuber ក៏ដូចជា Facebook ក៏ដូចជាបណ្ដាញសង្គម Blogger អីចឹងជាដើមតើវាអាចរកចំណូលបានមែនឬក៏អត់ហើយការរកចំណូលហ្នឹងបានទំហំប៉ុន្មានបាទឥឡូវមកមើលក្មេងស្រីបរទេសម្នាក់ដែលគាត់រចំណោបានច្រើនគូសាមដែរបាទគឺច្រើនខ្លាំងសម្រាប់ស្រុកខ្មែរយើងបាទអឺធ្លាប់ជាក្មេងស្រីមានជំងឺតាំងពីកំណើតបាទតែតស៊ូរហូតក្លាយជា YouTuber រកចំណោបានរហូតដល់18លានដុល្លារអូព្រះ18លានដុល្លារគឺមិនធម្មតាគាត់មានជំងឺតាំងពីតូចក្មេងស្រីបាទអញ្ចឹងខ្មែរយើងបើសិនជាកូនយើងមានដងខាងហ្នឹងណាគូតែឲ្យកូនប្រឡូកក្នុងវិស័យអនឡាញហ្នឹងទៅអាចនឹងតេកទៀងខ្លាំងអាចនឹងអាចរកចំណូលបានច្រើនហើយវាក៏ជាអាជីវកម្មមួយដែរដែលបរៀនកូនយើងតាំងពីតូចឲ្យចេះរកស៊ីបាទអឺកុមារីអាណាស្តាស៊ីយ៉ាអាណាស្តាស៊ីរ៉ាស៊ីកាយាបាទអាយុ5ឆ្នាំក្លាយជា YouTuber ទាំងវ័យក្មេងលើសពីនេះទៅទៀតនាងបានជាប់ចំណាត់ថ្នាក់ខ្ពស់គូសមបាទគួរឲ្យចាប់អារម្មណ៍នៅក្នុងបញ្ជីឈ្មោះតារាងតារាដែលរកចំណូលច្រើនជាងគេបំផុតនៅលើគេហទំព័រ Forbes របស់សហរដ្ឋអាមេរិកនៅឆ្នាំ2019ដែលអាចរកចំណូលបានប្រមាណជា18លានដុល្លារអាមេរិកចាប់គិតពីខែមិថុនាឆ្នាំ2018ដល់ថ្ងៃទីបាទដល់ខែមិថុនាឆ្នាំ2019បាទអូមួយឆ្នាំ8 10លានដុល្លារអស់ទាស់បាទមុននឹងក្លាយជា YouTuber ទាំងវ័យក្មេងបាទសារ៉ាឌីសាកាយាកើតនៅក្នុងប្រទេសរុស្ស៊ីនិងរស់នៅក្នុងរដ្ឋបាទ Florida សហរដ្ឋអាមេរិកដោយសារតែនាងមានជំងឺខួរក្បាលតាំងពីកំណើតហើយគ្រូពេទ្យបានគិតថានាងប្រហែលជាមិនអាចនិយាយបាននោះទេដូច្នេះហើយពុកម្ដាយរបស់នាងក៏បានបង្កើតវីដេអូសកម្មភាពប្រចាំថ្ងៃរបស់នាងជាមួយនឹងប្រដាប់ប្រដាក្មេងលេងដើម្បីបង្ហាញពីវិវត្តរបស់នាងបន្ទាប់ពីបង្កើតនិងផុសទៅលើបណ្ដាញសង្គម YouTube វីដេអូរបស់នាងចាប់ផ្ដើមទទួលការចាប់អារម្មណ៍យ៉ាងខ្លាំងដោយសារតែមកដល់ពេលនេះមានវីដេអូចំនួន6បើមានប្រជាប្រិយភាពបំផុតដែលមានអ្នកចូលទស្សនាជាង767លានដងអូខ្លាំងចឹងវីដេអូគាត់ច្រើនតែក្នុង6វីដេអូហ្នឹងមានអ្នកទស្សនារហូតដល់767លានដងបាទគឺច្រើនបាទជាមួយគ្នានេះដែរបាទបាទឈ្មោះរ៉ូស៊ីបាទសូមប្របាអានបន្តិចរ៉ាឌីរ៉ាស៊ីកាយ៉ាបាទមានឆាណែល YouTube ទាំងអស់ចំនួន6តែឆាណែលដែលពេញនិយមបំផុតគឺ Nasya បាទ Nasya Vlog ដែលមានអ្នកចូល Subscriber រហូតដល់ 42.3 លាននាក់យោងតាមទស្សនាវដ្តី Forbes របស់សហរដ្ឋអាមេរិកបានដឹងថាតារា YouTube វ័យក្មេងរូបនេះមានកិច្ចព្រមព្រៀងចំនួន6ជាមួយនឹង Legoland និងម៉ាកយីហោផ្សេងៗទៀតហើយក្មេងស្រីរូបនេះក៏គ្រោងនឹងលក់បាទដាក់លក់ឧបករណ៍ក្មេងលេងនិងបោះពុំសិភើផងដែរបាទអញ្ចឹងចំនួនរបស់គាត់មិនមែនត្រឹមតែ YouTube ទេចំនួនរបស់គាត់គឺការកិច្ចព្រមព្រៀងនៃការលក់ទំនិញផ្សេងៗក៏ដូចជា
ភាគរយណាមួយពីក្រុមហ៊ុនផ្សព្វផ្សាយពាណិជ្ជកម្មបាទអញ្ចឹងគាត់មិនគូថាឲ្យជានេះណាពួកគាត់មានជំងឺតឹងពីក្មេងបើតាមអត្ថបទនេះគាត់និយាយគាត់មានជំងឺតឹងពីក្មេងហើយគាត់មក Florida សហរដ្ឋអាមេរិកគាត់អត់ចេះនិយាយបាទអាចនឹងជំងឺមានខួរក្បាលហើយពួកម្ដាយគាត់បានសម្រេចចិត្តធ្វើវីដេអូហ្នឹងឲ្យការវិវត្តរបស់កូនគាត់ហើយក៏បានដាក់នៅលើ YouTube ហើយក្មេងជុំវិញពិភពលោកចាប់ផ្ដើមចាប់អារម្មណ៍លើនាងតាមរយៈការលេងបៃឡុកបៃឡរបស់ក្មេងហ្នឹងបាទអញ្ចឹងធ្វើឲ្យគាត់អាចរកចំណូលបានច្រើនបាទអញ្ចឹង18លានដុល្លារវាបើសម្រាប់ខ្មែរសុកខ្មែរយើងវាល្អខ្លាំងដែលយើងនិយាយទៅជីវិតយើងលែងខ្វល់ពីការខ្វះលុយឬក៏ទៅធ្វើការទៀតហើយបាទអញ្ចឹងបងប្អូនខ្មែរទាំងអស់គ្នាបើសិនជាកូនយើងមានទេពកោសល្យឬក៏ដងទៅខាងហ្នឹងគួរតែចាប់ផ្ដើមបង្កើតគំនិតអាជីវកម្មក៏ដូចជាណាយពេលខ្លះលេងជាមួយកូនហើយធ្វើវីដេអូឲ្យកូនឬក៏ទុកជាអនុស្សាវរីយ៍របស់កូនក្មេងៗណាបាទអញ្ចឹងមានតែប៉ុណ្្នឹងទេហើយជូនពរអ្នកទាំងអស់គ្នារស់ស៊ីទទួលទានមានបានបាទគ្រួសារសុខដុមរមនាទាំងអស់គ្នាបាទ